Hey, kid, if you pulling my leg, You are pulling my leg. you pulling my leg. I'm just pulling your leg. I think somebody's pulling my leg. Someone was pulling your leg. pull someone's leg pull someone's leg នៃត្រង់របស់ឃ្លានេះគឺទាញជើងរបស់នរណាម្នាក់តើតើនរន័យធៀបរបស់វាឃ្លាមួយនេះមានន័យស្រដៀងនឹងឃ្លា tease someone ដោយបើសិនជាយើង pull someone's leg នោះមានន័យថាយើងកំពុងញាស់លេងទទូចលេងឬនិយាយបែបលេងសើចជាមួយមនុស្សម្នាក់នោះពេលយើងធ្វើបែបនេះយើងគ្រាន់តែធ្វើដើម្បីលេងសើចប៉ុណ្ណោះដោយមិនធ្វើឲ្យគេខឹងច្រឡោតខ្លាំងមែនទែននោះទេឧទាហរណ៍ She told him that his favorite band was cancelling their concert, but she was just pulling his leg. មានន័យថានាងបានប្រាប់គាត់ថាក្រុមតន្ត្រីដែលគាត់ចូលចិត្តជាងគេនឹងលុបចោលការប្រគំតន្ត្រីរបស់ពួកគេប៉ុន្តែនាងគ្រាន់តែកំពុងទទូចឬញាស់គាត់លេងតែប៉ុណ្ណោះឧទាហរណ៍មួយទៀត Don't worry about what he said about the haunted house. He's just pulling your leg. មានន័យថាកុំបារម្ភពីអ្វីដែលគាត់និយាយអំពីផ្ទះដែលមានខ្មោចលងអីគាត់គ្រាន់តែញាស់លេងឬនិយាយលេងជាមួយអ្នកតែប៉ុណ្ណោះ